ប្រសិទ្ធភាពគីមីបំផ្លាញប្រម៉ៃកងគីប្រម៉ៃធរណីនិងសុខភាពខ្លួនឯងតទៅទៀតហើយកូនចៅសម្បត្តិញ្ញាចិត្តថាដាំដាំជីវិតនិងមិនប្រាប់ប្រាស់ថ្នាំគីមីគ្រប់ប្រភេទដើម្បីសងគុណទៅកាន់ព្រះអង្គវិញផងដែរចា៎ព្រមស្ដាប់បងយើងស្វាគមន៍មកកាន់កម្មវិធីរបស់លោកគ្រូអាចារ្យនៅម៉ោងទី2ជាបន្តផងដែរសម្រាប់លោកអ្នកដែលគាត់កំពុងស្ដាប់មានព័ត៌មានបន្តនឹងការជួបសំសេងអាចតាមមកកាន់ ABC បានតាមរយៈលេខទូរស័ព្ទរបស់យើងដែលមានខ្សែ010 012និង060 2310ផងដែរចា៎ដែលនៅក្នុងកម្មវិធីរបស់យើងគឺយើងទទួលបានការសហការឧបត្ថម្ភធំពីម្សៅទឹកដោះគោហ្វ្រង់ BB ចា៎ដែលជាផលិតផលរបស់ប្រទេសបារាំងហើយសម្រាប់ឱកាសពិសេសពីម្សៅទឹកដោះគោហ្វ្រង់ BB អ្នកដែលគាត់ទិញម្សៅទឹកដោះគោឥឡូវនេះគឺមានការបញ្ចុះតម្លៃពិសេសជូន 3% ទិញចាប់ពី2កេសឡើងទៅនឹងមានការបន្ថែមជូននៅប្រតិទិនឆ្នាំ2020ហើយនឹងបន្ថែមជូននៅម្សៅទឹកដោះគោសរីរាង្គទឹកលេខ3ម្ដងផងដែរអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់សួរព័ត៌មានបន្ថែមតាក់ទងនឹងប្រម៉ូសិននៃការថែមរបស់ម្សៅទឹកដោះគោហ្វ្រង់ BB តាក់ទងទៅ012 809 7221និងអរគុណទៅកាន់ថ្នាំវាផ្ទះម៉ាក់ស្តមដែលជាផលិតផលស្តង់ដារពីទេជប៉ុនហើយសម្រាប់អ្នកដែលគាត់ចង់បានថ្នាំពណ៌ដែលជាប់ពណ៌បានល្អធន់ជាមួយនឹងអាកាសធាតុភ្លៀងខ្យល់អីគឺពណ៌នៅតែជាប់បានល្អគឺ complete storm ចាសសម្រាប់អ្នកដែលគាត់ចង់ទិញយកទៅលក់បន្តតាក់ទងទៅក្រុមហ៊ុន092 800 283ចាសនឹងអរគុណបន្តទៀតទៅកាន់ដីឡូមហាព្រំ9ចាសម្រាប់អ្នកដែលគាត់ចាប់អារម្មណ៍ចង់ទិញដីឡូកុំភ្លេចអ្នកឃើញទៅដល់ដីឡូមហាព្រំ9នៅលើគម្រោងដី80ហិកតាជាងនៅតាមបណ្ដោយផ្លូវ51នៅជិតនឹងសាលានីតិសកម្មថ្មាត់ពងចាហើយនៅក្នុងគម្រោងរបស់គេហ្នឹងគឺមានសិតទឹកភ្លើងសាលាហៀនមន្ទីរពេទ្យសាអីមិនសេតតែម្ដងជាពិសេសទិញឥឡូវហ្នឹងគេមានការថែមជូននៅទូទស្សន៍មួយគ្រឿងឬក៏ទូទកមួយគ្រឿងផងដែរអញ្ចឹងសម្រាប់អ្នកដែលគាត់ចាប់អារម្មណ៍ចង់សួរព័ត៌មានបន្ថែមសម្រាប់លេខទូរស័ព្ទតាក់ទងសូម81 990 9និងអរគុណទៅកាន់កងហ្វ្លង់ដែលជានិមិត្តសញ្ញាគ្រឿងបរិការទូរស័ព្ទដៃដែលឈានមកគេនៅកម្ពុជាសម្រាប់អ្នកដែលគាត់ចង់បានប្រភេទឆ្នាំងសាកកាស power bank អីហ្នឹងគឺកុំភ្លេចទៅឃើញទៅដល់កងហ្វ្លង់តាក់ទងសួរព័ត៌មានបន្ថែមលេខទូរស័ព្ទតាក់ទង016 777 075ចាសនិងអរគុណមកកាន់អ្នកសកលឧបត្ថម្ភរបស់យើងអរគុណទៅកាន់បរិយហេតុថៃតងៅសម្រាប់អ្នកដែលគាត់ចង់ទិញប្រភេទតែល្វែងវិឡាភ្លោះវិឡាកូនកាត់បែបស្រស់ស្អាតផ្ទះដែលមានគុណភាពខ្ពស់គឺកុំភ្លេចទៅឃើញទៅដល់បរិយហេតុថៃតងៅទីតាំងគឺនៅជិតនឹងកន្លែងធ្វើ passport ហើយសម្រាប់លេខទូរស័ព្ទតាក់ទង017 760 077ឬក៏អាចចូលទៅកាន់ page របស់បរិយហេតុថៃលេខស្រីតក៏បានដែរនឹងអរគុណទៅកាន់ដាវកាហ្វេចាសសម្រាប់អ្នកដែលគាត់ជាអ្នកនិយមចូលចិត្តទទួលទានកាហ្វេគឺសូមណែនាំឲ្យប្រិមិត្តស្ដាប់បងយើងគឺទិញដាវកាហ្វេដែលជាផលិតផលរបស់ប្រទេសឡាវផងដែរចាសជាប្រភេទកាហ្វេកញ្ចប់ហ្នឹងណាចឹងសម្រាប់អ្នកដែលគាត់ចាប់អារម្មណ៍ចង់ទិញឬក៏ចង់សួរព័ត៌មានបន្ថែម092 745 045ដាវកាហ្វេជម្រើសកាហ្វេកញ្ចប់ល្អបំផុតសម្រាប់លោកអ្នកនឹងអរគុណទៅកាន់ប្រេងម៉ាស៊ីន Bestia សម្រាប់អ្នកដែលគាត់ជិតដល់ពេលត្រូវផ្លាស់ប្ដូរប្រេងម៉ាស៊ីនគឺ complete នេះឃើញតែដល់ Bestia ដែលជាផលិតផលរបស់សហរដ្ឋអាមេរិកផងដែរចាំបញ្ជាក់ Bestia ពិតគឺមានរូបសេះក្រហមដល់ស្នែងជាសញ្ញាសម្គាល់សម្រាប់អ្នកដែលគាត់ចង់សួរបើមានបន្ថែមលេខទូរស័ព្ទតាក់ទង081 616 277ហើយគេមាន3សាខាសាខាទី1នៅទល់មុខនឹងសាកលវិទ្យាល័យខេមរៈនៅភ្នំពេញថ្មីសាខាទី2នៅចកាដងនិងសាខាទី3នៅជិតរង្វង់មូតាព្រំនៅខាងជ្រោយច្វាផងដែរចា៎សូមបកស្រាយរឿងប្រិមិត្តដែលសួរមិញបើសួរដោយបរិសុទ្ធចិត្តចៃឆ្លើយដោយបរិសុទ្ធចិត្តដែរដែលចង់ដែលចោទចាក់អេថាចង់ឲ្យគេសម្រាប់គ្នានោះនោះគឺក៏ចៃក៏បានរៀបរយមករៀបរាប់មកតាំងពីអាគីណូថាមិនគាត់ស្លាប់ហើយវាមានការបះបោររហូតដល់ឈ្នះទីបំផុតនេះបើគាត់ចង់ដើរតួធិជាអាគីណូវាត្រូវធ្វើតាមដូចចៃប្រាប់គឺទី1គណៈបកប្រជាជនអ្នកមានអំណាចបច្ចុប្បន្នគឺកាប់សម្រាប់ប្រជាពលរដ្ឋមលោពិតប្រកបមែនតែនហើយមានម្នាក់ស្លាប់ម្នាក់បានឡើងសោយរីហើយចៃចង់និយាយចឹងតើតែមិនមែនចង់ឲ្យគឹមសុខាហើយនឹងសំរងស៊ីនឹងសម្រាប់គ្នាឯងទេគឺបានទាំងអស់ណាព្រួយមួយបានប្រឡងពី3អស់ណាប្រយមួយសម្រាប់គណៈបកប្រជាជនផងខ្លួនឯងបានធ្វើនាយករដ្ឋមន្ត្រីផងនោះលុះត្រាតែ base BASE នឹងនៅលើមានការកាប់សម្រាប់ប្រជាពលរដ្ឋដូចនៅហ្វីលីពីនឬមួយដូចយុគលន់ដល់ប្រកាសមែនតើតែវាធ្វើអត់កើតដែលចង់បញ្ជាក់ប្រាប់វាអត់ហ៊ានងាប់ទេវាប្រាប់ឲ្យតើវាមិនមែនចូលមកឲ្យហ៊ុនសែនសម្លាប់ទេវាមិនមែនភ្លើទេវាសាងខ្លួនវាដើម្បីឲ្យកាត់ EBA កម្មកររាប់មើលរាប់សែនអ្នកនេះណាដែលជាចំណាប់ខ្មាំងរបស់សំរងស៊ីចង់ប្រាប់តែប៉ុណ្្នឹងទេមកមានអីផ្សេងតើយកមកឬប្រិមិត្តមកអូប្រិមិត្តខមមិនច្រើនមានសំមិនខ្លាចភ្លើងថាសំឡេងអាចារ្យអេនិយាយខ្មែរមិនច្បាស់មែនតែមិនមែនគាត់និយាយឬមិនច្បាស់ទេគាត់និយាយច្បាស់ណាស់ព្រោះគាត់ឆ្លាតហើយមានការដកពិសោធន៍ច្រើនទៀតទីឯអ្នកនិយាយខ្មែរច្បាស់មិនប៉ិតថាដឹងរឿងច្បាស់ទេចា៎
អរគុណចាពីបងគឹមសួរពិសិដ្ឋគាត់ថាអាចារ្យអេពីឆ្នាំ1975ដល់ឆ្នាំ1979តាសំរងស៊ីនៅអាណាមិនមកសង្គ្រោះឥឡូវហ្នឹងមកសង្គ្រោះអីអរគុណមើលមកជួយគេគឹមសួរចាអីគេគឹមសួរគឹមសួរពិសិដ្ឋអូនៅណាកាលហ្នឹងបើមកឈ្នះបាត់ហើយចាណោះបងឲ្យជាប្រត់គេស្គាល់ថាគាត់វិរៈបរោះហ្នឹងហើយអឺហ្នឹងហើយសូមបន្តពីបងការីហួរគាត់ថាលោកគ្រូខ្ញុំអរគុណលោកគ្រូណាស់ដែលនិយាយរឿងនយោបាយព្រោះខ្ញុំពិតជាចង់ដឹងពីនយោបាយជាយុវជនម្នាក់ត្រូវស្វែងយល់ពីនយោបាយទោះមិនមែនជាអ្នកនយោបាយសោះថ្ងៃខ្ញុំស្ដាប់ច្រើនពីលោកគ្រូនិងលោកពូហ្វ្រង់ស្វាតាន់ម្ចាស់វិទ្យុបរោះអូអូខេអរគុណកូនហ្នឹងហើយរឿងរឿងអីដែលពិតហ៎ចារឿងអីដែលពិតអរគុណអរគុណពូម៉ាអរគុណម៉ាចាអរគុណនឹងសូមតែខមមិនពីខាងប្រិមិត្តរបស់យើងបងផានិតមែនក៏បែបថានិយាយរឿងនយោបាយធ្វើអីនយោបាយຕົកឲ្យអ្នកនយោបាយគេធ្វើទៅចាំតែទទួលផលប្រយោជន៍ទៅបានហើយចាពីបងនេះដូចជាច្រើនដងមែនផងមកច្រើនដងឆនលោកគ្រូឆនក៏ខមមិនតរហូតចាឥឡូវនឹងចង់បានណាឥឡូវចង់បានចាហ្នឹងហើយចង់បានណាថាមិនໃຫយទេទុកចុះផប់ចាបញ្ហាសុខភាពនៅត្រូវការប្រើលុយច្រើនចង់បានតែគ្មានណាអោយខ្ញុំក៏ចង់បានដែរលោកគ្រូអញបាយនិយាយទេអញចង់បានវាអញមែនចាប់បានគ្រូម៉ែពួកខ្ញុំអញកាត់សាច់ញាតិអីមួយអញពីទៀតណាធ្វើការមករាប់ឆ្នាំអីស៊ីអញអញចាប់ពីសុំពីខាងសិស្សក៏ថានោះនោះអាចារ្យអេនិយាយចូលសាច់រឿងល្មមបែបឈួតទេសាច់រឿងល្មមគាត់តើអញ្ចឹងគាត់វល់តាមសំមិញដូចគាត់ចង់ឆ្លាយទៅជាមនុស្សរោគចិត្តគាត់មិនជេរធម្មតាដូចគេទេចាហ្នឹងហើយឥឡូវយើងសុំតើខមមិនពីខាងប្រិមិត្តរបស់យើងមួយទៀតពីខាងបងឈ្មោះថាឈ្មោះថៃតែគាត់ឈ្មោះឈុកឌីខាងក្រោយគាត់ថាពួកអាផែនដីស្រូបចាស់ខំនិយាយឲ្យដឹងតែមិនជ្រាបខួរពួកអាលងីលងើនឹងទេគាត់ជេរចាអេវិញគាត់មិញមិនដឹងខមមិនស្រូបតាមណាជេរបីជេរតែជេរចាអេទេបងជេរបានល្អអរគុណណាស់នៅថៃអាគាត់នឹងនៅថៃចាគាត់ចង់និយាយថាអញ្ចែចាស់ខំនិយាយឲ្យជ្រាបចូលដល់ខួរនៅធ្វើលងីលងើនឹងទៅចាហើយមែនមែនហើយអាធូលីស្រូបហ្នឹងឯងពីបងហ៊ានណិតគាត់ថាពួកគាត់ជាអាចារ្យអេគាត់ជាអ្នកចេះដឹងនឹងប្រកាន់មុខនឹងសំរងស៊ីកាប់មុខក្រាប់កាប់មុខកាប់មុខនឹងសំរងស៊ីអញ្ចឹងហើយទោះនិយាយអ្វីក៏ចូលទៅជាគាត់ដែរតែពេលវេលាណាសិក្សាទៅបើសិក្សាកាប់ទៅកាប់ចានឹងសុំពីខាងបងឈ្មោះថាតេងលីអាចារ្យអេរវាងវៀតណាមនិងចិនតើខ្មែរដើរផ្លូវណាអូក៏និយាយប្រៀបតាំងពីមុនកើតអារឿងកោះផារ៉ាសែលទៅហើយចៃទីមុនដែលហ៊ុនសែនគាត់សម្ដែងចិត្តទៀតឬមួយគាត់សម្ដែងចិត្តហើយគាត់ប្រាប់ចៃអេអឺហើយគាត់បងប្អូនមានដូនមួយចៃអេមែនមែនទេចៃអេកាត់យល់ខ្លួនឯងថាចាំមើលទៅបើបងប្អូនប្រកាន់មុខជាមួយនឹង ABC នឹងចាំបានដែរចៃអេនិយាយមុនការកោះប៉ារ៉ាសែលនឹងកើតឡើងតែចាំមើលហ៊ុនសែនយកខាងចិនហើយទីមុនចិនមែនទេអានឹងហើយដែលបញ្ហាខ្មែររវាងខ្មែរនិងវៀតណាមថ្ងៃនឹងហើយនឹងអនាគតខាងមុខអាចកើតរឿងធំចាហ្នឹងហើយសុំការខមមិនបន្តទៀតពីខាងបងច័ន្ទសិទ្ធក៏ថានយោបាយគឺត្រូវតែអញ្ចឹងចាបងមេងលីកូនប៉ាដេតក៏ថាខានស្ដាប់លោកគ្រូយូនិកលោកគ្រូណាស់ហើយបងខ្មែរអង្គក៏ថាខ្លាចតែមានបាត់ដៃទី3ទេដែលសម្រាប់សំរងស៊ីគឺពួកសេអត់ទេពូម៉ាអត់ទេអត់អត់អត់ដល់ស្ថានភាពនឹងទេពីព្រោះសំរងស៊ីអត់ចូលស្រុកខ្មែរដាច់ខាតគោគាត់មិនឥឡូវក៏ប្រកាសទៀតហើយនឹងរមមនុស្សពាន់អ្នកចូលមកស្រុកខ្មែរតាមជាដែនថៃដែលថៃនិយាយប្រកាសដាច់ខាតវាអត់ឲ្យចូលទេចាចានឹងសុំទៅខមមិនពីខាងប្រិមិត្តរបស់យើងមួយទៀតពីខាងបងឈ្មោះថាស៊ូវិនក៏ប្រាប់ថាអ្នកមកចេះអាចារ្យអេហ្នឹងគេឲ្យលុយមែនចាំភាកច្រើនពួកគាត់ធ្លាប់ស៊ូឲ្យផឹងម៉ែគេឲ្យមែនណាឥឡូវប្រិមិត្តរបស់យើងស៊ូចាឲ្យចេះហ្នឹងគេបានឲ្យបានមែនដែរចាសុំពីបងអង្គរអូសុំមួយទៀតមកអូនពីខាងបងឈ្មោះថាចន្ទរាដឹងក៏ប្រាប់ថាអាចារ្យអេកលេសពេញកលៀនស្អីគេចាពេញកលៀនសុំពីបងអង្គរវត្តក៏ថាចាណាគេលេសពេញកលៀនពេញក្រលៀនណាណាក៏មានកលេសដែរស្លោពាក្យស្លោអត់ដែរលឺសោះបែបកលេសពេញអូវាលេសអញប្រាប់ខ្លួនឯងថាអញចូលចិត្តចឹងចាសុំពីបងកោវកថាមានមនុស្សខ្លះកែមិនឡើងទេទោះលោកគ្រូនិយាយចង់ឲ្យល្អក៏ដោយពេលវេលាណាពេលវេលានឹងឲ្យគេដឹងមកចាហ្នឹងពីខាងបងឈ្មោះផាត់សរឿនក៏ថាសំរងស៊ីជាកូនកតញ្ញូមិនក្បត់ផែនការឲ្យទេមើលកូនចិនច្រើនមើលកូនចិនច្រើនចាហើយពីខាងបងឈ្មោះថាពុំសម្បត្តិទ្រាំស្ដាប់ទៅក្មេងៗដឹងគេដឹងយើងក៏ឲ្យដំឡូងមូលពេកចាហើយនេះពីខាងបងនេះដំឡូងកាន់ខាងមកមូលថ្លាញ់អូយតាមមូលមែនមូលមែនចាចាហើយពីខាងបងឈ្មោះថាចន្ទថានេះគាត់ថាគាត់ចូលចិត្តស្ដាប់អាចារ្យអេតែកុំចំអេចំអាស់ពេកចាពីបងអរគុណអរគុណពូម៉ាអរគុណសុំទោសសុំទោសចាអេបោះស្រាយច្រើនដល់ហើយវាចាំបាច់ចាសង្គមយើងចូលចិត្តចំអេះចំបាក់ចឹងតែអរគុណណាអរគុណហើយសុំទោសសង្គមផងណាចាសុំពីបងគឹមសេងគាត់ថាអ្នកជេរ
លោកអាចារ្យអេតិចតូចអ្នកគ្រប់គ្រងរាប់មិនអស់កុំខ្វល់លោកអាចារ្យអេខ្ញុំគ្រប់គ្រងកុំហៅចាអេលោកអាចារ្យអេឬមួយលោកគ្រូអាចារ្យអេចាអត់អាចទទួលបានទេណាចាអេមនុស្សអត់ល្អទេចាអត់មានស្ថានៈនឹងទេចាណាអោយចាអេមានស្ថានៈធំពួកម៉ាក់បានហើយពួកម៉ាក់ល្អមិនអាក្រក់មិនចាអេល្អអញ្ចឹងអាក្រក់អញ្ចឹងដូចគ្នាចាណាក៏មានលោកគ្រូក៏មានលោកអីចឹងអត់អត់ចូលចិត្តមកនេះអត់ចូលចិត្តពិតប្រកបមែនតើប្រាប់ហើយចាអីមិនមែនមនុស្សល្អទេគ្រាន់តែដឹងរឿងច្រើនពីព្រោះ70ជាងហើយវាអន្សំជាពិសេសរឿងយោបាយនឹងគាត់មកស្រុកខ្មែរអត់ហ៊ាននិយាយរឿងយោបាយពួកខ្លាចងប់តែឥឡូវនឹងហ៊ានហើយពីព្រោះវាប៉ះពាល់ខ្លាំងណាជាពិសេសពាក់ព័ន្ធជាមួយនឹង AOCV នេះសំខាន់បងប្អូនរមើលក្នុង YouTube ខ្លួនឯងទៅចាចានេះសុំពីខាងបោឈ្មោះថាខ្មែរតុកតុកប្រៀបថាមួយវាអយុធធម៌មែនណាអត់តែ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 អត់ឲ្យចូលឥណ្ឌូនេស៊ីអត់ចូលតែគេដាក់ចូលហ្នឹងប្រមិត្តក៏ប្រាប់អត់ឲ្យចូលលាចាគេដាក់ចូលចាបារម្ភខាងតោរបស់គេដាក់ចូលខ្លាចណាស់គេខ្លាចទៅពាក់ព័ន្ធជាមួយនឹងពួកអ៊ីស្លាមនៅឥណ្ឌូនេស៊ីប្រាប់តាហ៊ុនសានកັບសម្បាប់អ៊ីស្លាមនៅស្រុកខ្មែរនេះខ្លាចអញ្ចឹងចាខ្លាចអញ្ចឹងឲ្យវាអាចបញ្ជូនមនុស្សមកលេងភិបរៈជនភិបរៈកម្មអីនៅពេញពួក IS ហ្នឹងណាគេមិនល្បីសាហាវចង្រាប់គេមកពួកធ្វើអីក៏បានណាឲ្យតែបំបានបំផ្លាញស្រុកខ្មែរដើម្បីសងសឹកសំសេរីអពុកបាក់គាត់ដែលត្រូវសម្ដេចអូសម្ដេចចៅតាកបាទជាតិឯងចុងក្រោយដូចជាស្លាប់ហ្នឹងយកតបាញ់ចៅដោយព្រៀបអិនហ្មងយកអត់ដឹងការចំនួនហ្នឹងអត់ដឹងច្បាស់ហ្នឹងអត់ហ៊ាននិយាយទេមកចាអរគុណអ្នកសុំពីខាងបងឈ្មោះថាខ្មែរតុកតុកក៏បែបដាក់គាត់ដាក់ថា Hello អាដាមអេចម្រើនវ៉ាស៊ីនតោនចាខ្ញុំយល់ថាហ្នឹងហើយគេហៅដាមយកខ្ញុំយល់ថាលបងស៊ីគឺជាវីរៈបរោះខ្លែងខ្លាយហើយពីខាងបងឈ្មោះថាសារវ័យក៏បែបថាអរគុណលោកគ្រូអាចារ្យអេដែលនិយាយពី LCV ដែលខ្ញុំទៅនឹងដឹងថ្ងៃនេះទេអរគុណពូម៉ាក់អរគុណពូម៉ាក់ពូម៉ាក់យើងក៏បន្តគ្នាសំបកុំបន្តគ្នាណារឿង LCV ណាតែវាតំណាក់ការក្នុងស្ថានភាពកលតិសានីមួយនឹងមួយវាមានរឿងត្រូវតែដោះស្រាយតែដោះស្រាយដោយវិធីណាដើម្បីយកអាយុយុទ្ធវិធីឈ្នះនឹងឯងណាតែបើរឿងវាកើតឡើងវាប៉ះពាល់ដល់ពួកយើងទាំងអស់គ្នានឹងឯងដូច្នេះរត់ដំណោះស្រាយគ្រាន់តែចែកជឿនៅភាពឆ្នាំឆៃរបស់នាយកហ៊ុនតានជឿថាគាត់មានវិធីដោះស្រាយគាត់នឹងដោះស្រាយដោយសន្តិវិធីចា៎មកហើយបងឈ្មោះតែស្ដាច់ប្រយុទ្ធតាមភូមិចា៎គាត់កុំមិនណោះមិញលោកគ្រូប្រធានឲ្យហៅលោកគ្រូឬក៏ហៅលោកអីចឹងឯងមកជុំសុំមួយតោះរឿងតិចសុំទោសសុំពួកមកអានេះសំខាន់ចែកប្រាប់ណាបើបងប្អូនបានតលេងអត្តពើឡាវ4ខេត្តក្នុងឡាវដែលធ្វើសន្ធិសញ្ញាមួយវៀតណាមឡាវខ្មែរហ្នឹងណាទី1អត្តពើទី2ចម្ប៉ាស័កចាណាលុចដូចជាលុចហ្នឹងតែយើងគាត់ដឹងរឿងហ្នឹង1អត្តពើ2ចម្ប៉ាស័ក3សវណ្ណខេតណា3 4ខេត្តខែមួយទៀតចាំអត់បានបងប្អូនតើមើលណាសត្វតាជួនអានឹងពេញមែនតើពេញមែនតើក្នុងខណៈពេលដែល4ខេត្តរបស់ខ្មែរយើងទីមើលនៅខេត្តណាខ្លះស្វាយរៀងចាបងចេញមកភ្លាវមក4ខេត្តចុះជាប់យួនមិនស្វាយរៀងមណ្ឌលគិរីខេត្តខ្ញុំរតនគិរីក្រចេះស្ទឹងត្រែងស្ទឹងត្រែងចំ4ខេត្តនឹងបើភ្លាវជាមួយឡាវអត់មានយួនតិចណាស់អត់ស្អើមានយួនតិចណាស់នឹងគឺនយោបាយរបស់គណៈបព្វជិជនហើយត្រូវដឹងណាស់យ៉ាងណាក៏អានេះរឿងពិតឃើញសោះនឹងខ្មៅបើបងប្អូនធ្លាប់តាដាលេងនៅឡាវ4ខេត្តនឹងបងប្អូននឹងពេញសត្វតាវៀតណាមចា៎អាកន្លែងនឹងហើយដែលយើងដែលជឿថាសម្ដេចកំពុងតែបបាក់ចិត្តខ្លាំងណាដូចជាកាលពីឆ្នាំមុននេះដូចជាឆ្នាំមុននេះចា៎អានេះជេមសុងនិយាយប៉ិនប៉ិតអត់ដឹងទេណាសម្ដេចនាយករដ្ឋមន្ត្រីហើយនឹងរដ្ឋនាយករដ្ឋមន្ត្រីឡាវទៅប្រជុំគ្នារឿងហ្នឹងចា៎អស់នឹងសិតតែរឿងសម្ងាត់ទេតែចែកប្រាប់ឲ្យហើយណាចែកដឹងរឿងហ្នឹងដល់អត់ហ៊ាននិយាយតែជេមសុកទំលាយមុនគាត់និយាយមុននិយាយតាមគាត់វាទប់អត់ឈ្នះហើយទើបចែកយកមកនិយាយរឿងហ្នឹងរឿង LCV ចា៎ហ្នឹងហើយប្រិមត្តគាត់ថា
ាគាត់ឈ្មោះសាគាត់ថាអរគុណលោកគ្រូអាចារ្យអេដែលនិយាយពីរឿង RCV ដែលខ្ញុំទើបដឹងថ្ងៃនេះនិយាយពីដល់ចានេះបងស្ដាច់ប្រយុទ្ធតាមភូមិហ្មងគាត់ចូលមកខមមិនហ្នឹងគាត់ប្រាប់ថាការដែលហៅលោកគ្រូអញ្ចឹងគឺជាការគោរពទេតែបើសិនជាហៅពូម៉ាក់គេថាឆ្លើយព្រោះយើងហៅជាដូចជំរាបជូនពូម៉ាក់ពូម៉ាក់ដូចជំរាបជូនអញ្ចឹងណាចាអេមែនមនុស្សល្អទេណាចាអេមិនមែនពិតប្រកបមែនទេចាអេកាយកលិចកលុចណាល្បិចច្រើនណាខ្ញុំជឿចាអេយកអីដែលល្អល្អយកទៅណាចាអេមិនមែនឲ្យបងប្អូនយើងហៅលោកគ្រូបានទេអត់បានទេណាបើប្រិមិត្តជឿតែខ្លួនឯងល្អគឺចាអេល្អគឺចាអេស្មើនឹងប្រិមិត្តបើប្រិមិត្តជឿខ្លួនឯងមិនល្អខ្លះកន្លែងណាគឺចាអេក៏អាក្រក់ចឹងឯងដូចគ្នាណាព្រោះចាជាបុត្រជនធម្មតាមិនមែនមនុស្សពិសេសអីទេដូចចាសូមមេត្តាកុំហៅថាលោកគ្រូហៅពូម៉ាក់ចាអេមានសេចក្តីសុខបំផុតចាអ្នកសុំខមមិនមួយចាចាខ្ញុំចាននេះក៏ប្រាប់ថាអញ្ចឹងនិយាយខុសនិយាយត្រូវខ្លះខុសខ្លះគ្មានអ្វីប្រកាន់ទេចាអេចាពីខាងបងឈ្មោះថាបងអានតែមួយអូនពីខាងបងឈ្មោះថាបងម៉ៅគាត់ថាចេះតែថាស្វ័យរៀងមានយួនហើយយួននៅអត់ឈ្នះចិនទេត្រូវបងគេចាមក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 អូយកម៉ាភ័យនឹងងទៀតធ្វើដូចខ្លួនឯងនេះស្លីមស្អាតចឹងណាលេងតែខ្ញុំមកគាត់ថាខ្ញុំមែនអត់ប្រិមត្តអោះយករូបពីអ្នកនឹងមកមើលអាដាក់ពីអ្នកមើលអាមួយជ្រួញយ៉ាងយាអូម៉ាយម៉ាអញ្ចឹងក្អួតអាខ្ញុំស្អាតជាងហ្នឹងហើយមានខាងបងមានកណ្ដាលថោកថាអ្នកស្ដាប់អាសីសេរីសូមខ្ញុំស្ដាប់តែម្ខាងហើយត្រូវតាមដានឲ្យគ្រប់ការឆ្លើយតបបោះស្រាយរៀងខ្លួនដើម្បីឲ្យយល់ច្បាស់អរគុណពូម៉ាអានឹងហើយដែលជាការឆ្លាតរបស់ពួកយើងជាជនសនីតិជនណាចា៎នេះគាត់បន្តទៀតក៏ប្រាប់ថាអរប្រិមិត្តរបស់យើងពីខាងបងឈ្មោះថាសផនថាវរៈក៏ប្រាប់ថាជាដានស្វ័យរៀងពេលនេះសុទ្ធតែចិនគេនិយាយរួចហើយធាក់ងាប់ឥឡូវពីផ្សេងគ្នាលោកគ្រូគាត់បន្ថែមអាយយ៉ាដែរដែរលើនេះគាត់បន្ថែមពេលគេដឹងហើយហ៎អត់ដឹងខ្យល់ទេចេះស្ដាប់គេទេនិយាយអាដែរអាដែរអាដែរខ្ញុំនិយាយតាំងពីហ្នឹងខ្ញុំនិយាយតាំងពីហ្នឹងលោកគ្រូគ្មានដល់ឆ្នាំហើយនៅតាមមិនតន់ដោះឥឡូវក៏មានដែរលោកគ្រូយាអត់មានទេវាយាចាយាតើធ្វើស្អីជាមួយណាហឺអីអាដែរឲ្យគេពីតពីតច្រើនពេកហ្នឹងតើចានេះពីខាងបងបងតើតោះយាយយាយតើកុំម៉ែម៉ែណានេះចាបងឈ្មោះថាពៅពិសិដ្ឋគាត់តែចេះ LCV នេះជាអ្វីលោកគ្រូជិះប្រាប់ខ្ញុំផងខ្ញុំចុះលោកគ្រូបោះសែនផឹកឲ្យអានធ្វើអីទៀតគេគាត់ទៅគេគាត់ទៅចុះកុំមិនបងមុនមើលក្នុងមើលម្ដងទៀតហ្នឹងបងណែណាគេអាចប្រកាស YouTube បានចង់ចូលក្នុង YouTube ម្ដងដែរកូនលោកគ្រូហ្នឹងឯងអានេះអឺមែនតើលោកគ្រូកូនលោកគ្រូកូនលោកគ្រូគាត់ថារស់លុយបានមួយកណោនោះអីអញ្ចឹងចាប្រកាស Channel ឲ្យគ្រូមកអើយប៉ាមួយម៉ែអឺហើយអត់ចេះទេអើយអត់នឹងធ្វើមិនចាហ្វាហ្វាប្រកាសឲ្យប៉ាមួយមកកូនអូខេមកចាអ្នកខាងបងឈ្មោះថាហួរ៉ាដាគាត់ថានិយាយត្រូវអាម៉ាក់អឺអញ្ចឹងបានលុយអឺអាម៉ាក់អាម៉ាក់អូខេចាបងតូនីក៏ថាសំរងទីគាត់លេងនយោបាយសងសឹកយ៉ាសងសឹកសងសឹកបាទមកលឿននេះមួយពីរបីថាបងប៉ែអាសាក់គាត់ថាឆ្នាំមុនគាត់ទៅឡាវឃើញចិននៅគ្រប់កន្លែងច្រើនជាងខ្មែរទៀតយួនយួនពូម៉ាក់យួនមែនចាសសហ្នឹងគឺយួនក៏សដែរបងក៏សដែរយួនក៏សចាំក៏យួនដែរបងវៀតណាមពូយួនចាញ់ពីចិនដែរលោកហ្នឹងហើយមុនពេលកំតិចយួនកំតិចមិនណិតឲ្យអាគីឡូសិនមកកំតិចឲ្យខ្ញុំបាទថាកំតិចយូនមុនខ្ញុំបានតែបើកំតិចខ្ញុំហាក់គីឡូមុនយូនអញ្ចឹងគ្មានថ្ងៃតែកំតិចយូនបានទេពួកខ្ញុំឥឡូវចូលសង្កេតខ្មែរហើយសាច់តឡាយើងយូនណាអញជឿទេអាគីឡូវាលេផងវាចាក់ផងលោកគ្រូខ្ញុំខ្ញុំខ្មែរពិតប្រកបនេះអាមីគីនេះអូខ្មែរពិតប្រកបគេធាត់ធាត់អញ្ចឹងណាខ្មែរគេឡមុនអញ្ចឹងមែនតាខ្មែរមែនតាអូចូលដល់ជាខ្លះថាគេខ្មែរប្រកបយើងមកជាមកអង្គចូលដល់ចិនស្មោះសោះអាយចាចាលោកគ្រូសម្រាប់សិនមួយទៀតមួយទៀតនេះអត់បានចាសុំពីបងតង់តង់គាត់ថារាជបុត្រអសូរកាយចេញមុខបកស្រាយសំរងស៊ីអូខេអានឹងរឿងរឿង YouTube ណារឿងអូខេហ្នឹងហើយហ្នឹងហើយណែគាត់សង្ហារាជបុត្រអសូរកាយគាត់សង្ហាបាត់យូរហើយអានឹងអានឹងឈ្នះ50ហើយចាវៃអា50ទៀតហ្នឹងគាត់ចូលខាងណាយើងអត់ដឹងទេប៉ុន្តែស្ដាប់គាត់និយាយទៅដូចមិនខ្មិចគាត់អត់គួរល្ងងទៅចូលមួយសំរងស៊ី6ឆ្នាំហើយហៅសំរងស៊ីជាវរៈបរោះអូព្រះជាម្ចាស់វរៈក្នុងចិត្តគាត់អឺគឺចង់និយាយ pattern របស់គាត់រូបរាងគាត់និងការនិយាយស្ដីរបស់គាត់វាអត់គួរឲ្យសំរងស៊ីបោកដល់6ឆ្នាំឆ្ងល់ឡើយហ្នឹងមក
អរគុណសម្រាប់សិនណាលោកគ្រូចាំវគ្គក្រោយចាំមកជួបគ្នាជាបន្តទៀតនៅក្នុងកម្មវិធីយើងនឹងអានការចូលរួម comment របស់ Premister របស់យើងផងដែរចា៎ហើយសម្រាប់លោកអ្នកដែលកំពុងស្ដាប់ថាការតេងនៅរាល់ផលិតផលសុខភាព ABC ចា៎ Premister របស់យើងមានសេវាកម្មនឹងជូនដល់ផ្ទះណាសម្រាប់បងបងដែលគាត់ធាត់នឹងមីគីនេះឡើងគីឡូលើគីឡូហ្នឹងគឺអាចប្រើបានមួយផេងដូចញ៉ាំ ABC ហើយនឹង Fiber ព្រោះទីមួយចង់ឲ្យគាត់ប្រើ Fiber ដើម្បីលាងសម្អាតកាកសំណល់ជាពោព្រោះគាត់ញ៉ាំសាច់ញ៉ាំខ្លាញ់ដែលផ្ទុកនៅក្នុងរាងកាយរបស់យើងបានច្រើនចឹងញ៉ាំ Fiber លាងសម្អាតចេញមកយើងញ៉ាំផេងដូចញ៉ាំទៀតទៅវាជួយសម្រួលឡូបានល្អមែនតើតែម្ដងសម្រាប់អ្នកដែលគាត់ចាប់អារម្មណ៍ចង់ធ្វើការកម្មង់ទិញអាចតាមមកសួរព័ត៌មានបន្ថែមបានតាមរយៈលេខទូរស័ព្ទរបស់គីឡូ061 23 24 25 ឬក៏តាមតាមទៅលេខទូរស័ព្ទរបស់ Call Center 070 200 300 070 200 300ឬក៏តាមហត់ទិញបានតែគ្រប់សាខា23ដុល្លារចាប់ពីកម្មវិធីយើងសំពេសម្រាប់មួយផ្លែសិនដើម្បីធ្វើដំណើរឲ្យដល់គោលដៅអ្នកត្រូវការអ្នកថែរក្សាម៉ាស៊ីនជាមជនដ៏ល្អបំផុតគឺប្រេងម៉ាស៊ីន Bestia Bestia នាំចូលពីសហរដ្ឋបរិការទូរស័ព្ទដៃឈានមុខគេនៅកម្ពុជាម្សៅទឹកដោះគោ From Baby ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721រូបមន្តសម្បត្តិរបស់ស្ត្រីដែលជឿជាក់អភិវឌ្ឍជាមួយនឹងបញ្ហារូបស្ត្រីបំបត្តិក្លិនធ្លាក់សរនិងជំងឺទឹកពីមាសនោះគឺ Lady Secret Serum Storm ជាជម្រើសដ៏ល្អនិងឆ្លាតវៃសម្រាប់កិច្ចការឋានរបស់លោកអ្នកតើលោកអ្នកកំពុងតែមានបញ្ហាក្លិនមាត់ស្រីថ្មិញថ្មិញមានកំណកកំបោរឈាមតាមអញ្ចាញថ្មិញឈឺថ្មិញនិងរាគស៊ីថ្មិញមានដែរឬទេប្រសិនបើលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះថ្នាំថ្មិញមកជូឡាអាចជួយលោកអ្នកបានថ្នាំថ្មិញមកជូឡាជាអ្នកឯកទេសបំបត្តិក្លិនមាត់ថ្នាំថ្មិញមកជូឡាផ្សំដោយឱសថបុរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភីមសែននិងឱសថបរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ធ្មេញរបស់លោកអ្នកដូចជាអាការៈស្រីធ្មេញឈាមតាមអញ្ចាញធ្មេញរាគស៊ីធ្មេញឈឺធ្មេញធុំក្លិនមាត់និងធ្វើឲ្យធ្មេញសរបែបធម្មជាតិដូច្នេះលោកអ្នកអាចកម្មង់ទិញបានតាមរយៈលេខទូរស័ព្ទ012 81 66 71 070 85 50 80 097 98 73 733មានថ្នាំដុតថ្មីមកជូឡានៅផ្ទះប្រៀបដូចជាមានតនពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នកកងហ្វូឡុងបរិការទូរស័ព្ទដៃឈានមុខគេនៅកម្ពុជាម្សិល